សូមស្វាគមន៍មកកាន់ ព្រឹត្តិការណ៍ Cambodia គុនខ្មែរ បានមកដល់រាជធានីភ្នំពេញហើយសូមចូលរួមទស្សនាឲ្យបានច្រើនកុះករនៅថ្ងៃទី12ដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2025លោកអ្នកនឹងបានទស្សនាការប្រកួតកីឡាប្រដាល់ជើងខ្លាំងល្បីៗនិងគូថ្នាលល្អៗជាច្រើនគូចាប់ពីថ្ងៃទី15ដល់ថ្ងៃទី16នៅលើសង្វៀន Cambodia គុនខ្មែរដើម្បីពង្រឹងកីឡាករថ្នាលឲ្យឆ្ពោះទៅកាន់ឆាកអន្តរជាតិលើសពីនេះយើងក៏មានការប្រគំតន្ត្រី Cambodia គុនខ្មែរ Concert ចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ផងដែរដែលរៀបចំដោយក្រុមហ៊ុនខ្មែរ Beverage លោកអ្នកនឹងបានជួបជាមួយនឹងកម្ពុជាតារាចម្រៀងរ៉េបលោកសាតេដែលជាម្ចាស់បទក្រឡុកទីក្រុងលោកស្វាយពុទ្ធីកញ្ញាស្រីពេជ្រលោកលីម៉ូកញ្ញាស្រីពៅកញ្ញាស្រីនាង និងពិធីករពិធីការនីយ៉ាងស្រស់សង្ហាដែលនឹងត្រៀមខ្លួនមកអង្រួនដួងចិត្តអ្នកទស្សនាជាមួយនឹងបទចម្រៀងយ៉ាងពីរោះពីរោះជួបគ្នាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2025នៅទីតាំងដីឡូចិត្តវត្តងួនពេជ្រសង្កាត់កំបូលរាជធានីភ្នំពេញសូមចូលរួមទស្សនាដោយសេរីនិងមានការផ្សាយបន្តផ្ទាល់នៅលើ Facebook Page ផ្លូវការ Cambodia Beer Cambodia Beer Fan សហព័ន្ធកីឡាប្រដាល់គុនខ្មែរ CK5 គុនខ្មែរគាំទ្រប្រដាល់គុនខ្មែរនាំមកជូនផ្ដាច់មុខដោយ Cambodia Premium Beer ភេសជ្ជៈបើកម្លាំងដាស់ភេសជ្ជៈបើកម្លាំងពើភេសជ្ជៈបើកម្លាំង Express ភេសជ្ជៈបើកម្លាំង Ice Cool និងទឹកពិសាកម្ពុជារៀបចំដោយ CK Media។